កាលមិនតាន់កឋិនអត់តាន់មានមីនទេដល់ពេលកឋិនហើយសិមីនហើយស្គាល់មីននេះទៅសួរលោកគ្រូនេះបានដឹងឃើញមុខលោកគ្រូនេះកំសត់ណាកាលមែនអាត្មានិយាយស្មោះត្រង់អត់ចេះនិយាយលាក់លៀមទេព្រោះអាត្មានេះសិនណាប់សិនអ្នកធ្លាប់កំចាត់មីនណាញោមញោមឯងធ្វើកំសើចមើលចាំស្ដាប់ឲ្យលោកនិយាយចប់សិនមើលណែបន្ទប់ទឹកមានមិនទៅប្រឡែងមីននឹងបន្ទប់ទឹកទៅប្រឡែងមីនក្បែរចែកដីក្បែរវាហើយអាមីននឹងចន់អត់ខ្ទុះទេប៉ុន្តែចន់ស្រួលអល់ឲ្យចង់5ម៉ែត្រទេវិញនិយាយមែនអត់និយាយលេងទេបើយើងនិយាយមីនអញ្ចឹងព្រោះវាអាហ្នឹងវារៀបរៀបខ្ទុះដែរហ្នឹងហើយខ្វះកន្លែងញាតិញោមនេះផ្ដាំផ្ញើឲ្យកន្លែងទៅកឋិនណាមានកូនមានចៅនេះវគ្គទី2ញាតិញោមឡាយវីដេអូមិញឡាយឡាយដាច់ញាតិញោមមើលច្រើនវិញ300 view ជាងហើយឥឡូវដាច់បាត់ឥឡូវឡើងវិញហ្នឹងហើយអញ្ចឹងបានថាកាលមិនតាន់កឋិនអត់មានមីនដល់ពេលថ្ងៃកឋិនមីនមើលហើយខ្វះកន្លែងជ្រុងពហេហ្នឹងវិញហ្នឹងដូចអត់ណោយទៀនហួសមែនហ្នឹងហើយមួយទៀតអាស្រះទឹកហើយទឹកហ្នឹងមកជើងវត្តអាណាមិនមកដឹកហ្នឹងលើកដាក់ឲ្យលើមាត់ស្រះសមីនមានអាវែងមានអាខ្លីមានអាបែកស្រាប់មានអាប្រេះដល់អាពេលហើយកឋិនដូចទេវតាជួយអាម៉េចញោមមកមេធំមកបាត់មីនអស់លីងអាត្មាចេះឈ្មោះជូនមីននេះទៅណាវ៉េដល់ពេលមើលឃើញប្រឡោះវាហូរចូលស្រះអញ្ចឹងបានទឹកស្រះហ្នឹងផ្អែមហើយញាតិញោមចង់ដឹងមីនញោមណាទេមីនញោមនេះនិយាយលេងញោមឯងកុំផ្អើលមើលអានេះក៏ឧទាហរណ៍នេះវាពិបាកអញ្ចឹងណាញោមប៉ុន្តែកថាហើយបានភ្លៀងអាពេលវេពេលអីយាយខ្លះហ្នឹងជន់ផ្ទាត់ផុតក្បាលងាប់ជើងគាត់អញ្ចឹងបានតែពិបាកណាស់អាត្មានិយាយត្រង់ខ្ញុំវេទនាជាងគេឲ្យកឋិនអត់ចង់ទៅក្បែរពហិទេពិបាកណាស់អញ្ចឹងបានថាញាតិញោមទៅលេងកឋិនទៅធ្វើបុណ្យហ្នឹងកុំទៅយកបាបញាតិញោមទ្រាំទ្រាំឲ្យមែនទេទ្រាំសុកចិត្តជិះម៉ូតូមកបត់ជើងនៅផ្ទះបើនៅវត្តវាស្ទះពេកអាត្មាញាតិញោមថ្ងៃធ្វើបុណ្យមហាសង្ឃទានអត់បានប្រកាសខ្លាំងអាត្មាចង់ស្ទង់សថិតិមើលតែមានញាតិញោមស្រឡាញ់ច្រើនអត់ដល់អាត្មាស្ទង់សថិតិទៅញាតិអីគ្រាន់តែឡានទៅចូលប្រហែល7 500ឡានដែរណាញោមវាច្រើនហើយអាត្មាអត់ប្រកាសតាមវិទ្យុហ្នឹង2 3ម៉ាត់ហើយតាមទេសនាតាមเพจហ្នឹងញាតិញោមទៅសិតទៅតាមเพจតាម Facebook ហ្នឹងទៅហ្នឹងគ្រាន់តែប្រគន់ធ្វើថ្មី4បន្ទប់ឥឡូវចូលចិត្ត5តោនហ្នឹងចាំមីនហ្នឹងអស់ឥឡូវតាមគេថ្លឹងនេះអ្នកគ្រប់គ្រងគេប៉ានស្មានប៉ុន្តែយ៉ាងណាក៏យើងមានកន្លែងត្រឹមត្រូវអាត្មាគាត់តែផ្ដាំថាជួនកាលយើងទៅលេងបុណ្យយើងអត់បានទៅធ្វើបុណ្យទេគាត់តែទៅលេងទៅសបាយអីចឹងហើយកឋិនទានទៅខាងបែកស្រុកម្ដុំអាត្មានោះឲ្យតែខែបុណ្យកឋិនហ្នឹងលេខ1អាត្មាថាលេខ1ចម្រុះទាំងអស់ញោមចម្រុះអាប៉ោងក៏នៅនឹងខ្លាឃ្លោក៏នៅនឹងលេងប៉ក់លេងបុកក្តាំងក៏នៅនឹងលេងស៊ីគូក៏នៅនឹងអ្នកលេងដូចយាយនេះក៏នៅនឹងជុំក្បែរវិហារនឹងញាតិញោមក្បែរវិហារនឹងថាស្អីក៏មានដែរនិយាយឲ្យអស់អញ្ចឹងហ្មងស្អីក៏មានដែរហើយមានអាអ្នកផឹកស្រាក៏នៅនឹងមែនទេអវ័យគ្នាក៏នៅនឹងហើយបើយន្តហោះវិញអូច្រើនណាស់ញោមញោមណាមិនដែលស្គាល់ជាតិយន្តហោះចាំកឋិនស្រុកអាត្មាទៅចុះអឺជិះសបាយណាស់ញោមបើគ្រាន់អាហ្នឹងជិះចិត្ត40ជុំនៅដល់កន្លែងអាដែលវាអត់ដូចទៅថៃទៅម៉ាឡេទៅអីសោះញោមប៉ុន្តែទៅនោះ100ជាងមិនបាន40 50 60ម៉ឺនបើទៅនោះអត់ទេតែ500នោះក៏បានជិះដែរញោមណាមិនដែលស្គាល់ជាតិអីនាំម៉ែទៅជិះហើយក្រែងគាត់ស្លាប់មិនបានជិះយន្តហោះប៉ុន្តែស្រួលអាហ្នឹងបើថាជិះហ្នឹងកំតាន់អាលហូបអីតែហ៊ានហូបអីចុះមកវិញក្អួតទាំងអស់ហ្នឹងផ្ទះនៅជើងដើរទៅបូងហ្នឹងមិនស្រួលប៉ុន្តែខែបុណ្យខែទៀនចម្រុះប៉ុន្តែអាត្មាបែរមកវិញថាក កឋិននេះគឺថាវិសេសវិសាលញាតិញោមហើយបើយើងនិយាយទៅតាមរឿងរ៉ាវជាប់តាក់ទងនឹងសម័យព្រះវត្ថុសម្រាប់ធ្វើកឋិនគឺមានតែ3នឹងទេស្បង់ជពរនិងសង្ឃដីស្បង់តតឹង2ហាត់ក្តាប់បដោយ5ហាត់ក្តាប់ស្បង់ហើយសង្ឃដីប៉ិនសពោហើយសង្ឃដីប៉ិនគ្នាតតឹង3ហាត់ក្តាប់បដោយ5ហាត់ក្តាប់ឃើញទេបើជីវរមួយជាន់សង្ឃដី2ជាន់បើជីវរ2ជាន់សង្ឃដី4ជាន់ហ្នឹងអញ្ចឹងហើយមានຂ្នាតបន្តត្រឹមត្រូវខ្លះគេថា2ហាត់មកគក់3ហាត់មកគក់អាគក់ហ្នឹងវាប្រែអត់ចេញញោមក្នុងបីដកលោកសំដែងថាបញ្ចមុទ្ធិឬហត្ថិបញ្ចកោនោះណាគេថា5ហាត់ក្តាប់អាក្តាប់ហ្នឹងហើយគក់អាគក់ហ្នឹងហើយចេញក្អួតនោះណាវាដូចតែគ្នាក្តាប់ហើយគក់ហ្នឹងឃើញញាតិញោមសាក់ក្តាប់អញ្ចឹងឲ្យគក់មកបុំធ្លាក់ថ្លើមប៉ុន្តែមានកន្លែងខ្លះញាតិញោមឆ្ងល់ចេះទៀតគាត់និយាយគ្នាថាឯងចង់ធ្វើកឋិនប៉ុន្តែខ្លាចឯងធ្វើមិនឡើងគាត់ថាអញ្ចឹងខ្លាចឯងធ្វើមិនឡើងអារឿងញាតិញោមមិនខ្វល់ទេទោះបីជាជីវរនឹងត្រូវក៏ឡើងមិនត្រូវក៏ឡើងឲ្យតែវេហើយយ៉ាងកាញ់ហើយឡើងទៅគ្មានសិទ្ធនៅអង្គុយនឹងទៀតទេហើយចេះថាធ្វើមិនឡើងធ្វើមិនឡើងគាត់ព្រមឡើងសោះនៅផ្អែមគូតនោះហ្នឹងដូចអង្គុយស្ដាប់ធัวអីកន្លះម៉ោងអីចុកចុកបើអង្គុយលេងស៊ីគូមើល2ម៉ោងពើមប្រែម្ដងហើយបើបានឈ្នះទៀតលេងប្រែសុទ្ធតែបើបានចាញ់វិញអញទៅស្រួលខ្លួនដែរទៅដេកទៀតតែនឹងចាញ់អីមុខដូចញោមដុំហ្នឹងចឹងអត់មានទេញោមណាអត់ចង់ណាអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានថាញាតិញោមអត់ខ្វល់រឿងថាឡើងមិនឡើងទេញាតិញោមទោះបីជីវរនឹងត្រូវខ្នាតក្តីមិនត្រូវក្តីអត់រឿងអត់ខ្វល់ទេមួយញាតិញោមតវេហើយយ៉ាងកេញជូនអ្នកផលហើយទៅទៅអារឿងក្រាលឡើងមិនឡើងធ្វើត្រូវមិនត្រូវអានឹងរឿងបោះសង់រឿងបោះលោកអានោះទេបើលោកដឹងថាជាពួរនឹងខុសហើយលោកយកទៅក្រាលគ្រងទៀតអានឹងអត់ឡើងអត់ឡើងលោកហ្នឹងតាបើដឹងថាស្បង់នឹងខុសហើយលោកមកក្រាលទៀតអានឹងខុសលោកអត់ឡើងលោកហ្នឹងតារឿងញាតិញោមឡើងមិនឡើងស្អីដល់ហើយតាំងនិយាយគ្នាខ្ញុំកណាអាត្មាលឺញឹកលឺគេថាលោកអ្នកក្រាលអត់ជើនោះហើយអត់ថ្មិញហើយក៏ថិនឯងចោលហើយឆ្នាំនេះគ្មានឡើងទេយ៉ាងធ្វើដូចឯងនឹងលោកអាគេឡើងឡើងរឿងបោះលោកគ្នាគេនោះសោះឯងស្អីគេឡើងទេយ៉ាងតែមុខដូចញោមផ្អែកតសពីរនាក់នោះឯងមិនដឹងឲ្យលោកនឹងក្រាលឯងមិនធ្វើទេប៉ុន្តែរួចហើយវាជ្រុលហើយឯងដឹងតែម្ឡើងហើយព្រោះលោកនឹងអត់ថ្មិញហងញាតិញោមនេះសុបាយចិត្តមកហ្មងអាត្មាសង្ស័យបាត់តំណប់ជើងឯងញោមអូញោមនៅក្រោយនោះអត់ទុកចិត្តសោះញោមញោមនៅក្រោយនោះប្រងប្រងទៅរត់មកណានិយាយទៅណែអញ្ចឹងអាត្មាបញ្ជាក់មកវិញថាឡើងក្តីមិនឡើងក្តីអត់មានពាក់ព័ន្ធមួយញាតិញោមទេស្ដាប់ឲ្យតណាញាតិញោមអាកន្លែងវេហើយយ៉ាងកេញជូនអ្នកផលហើយបនញាតិញោមបានហើយទៅផ្ទះទៅមែនទេបើលោកក្រាលឡើងក្តីមិនឡើងក្តីអាហ្នឹងរឿងរបស់លោកបើលោកក្រាលឡើងចំណេញបានអានិសង្សលោកមកវត្តគ្នាលោកហ្នឹងណាតែបើលោកក្រាលខុសខាតលោកមកវត្តអញ្ចឹងបានកឋិនលោកអត់ថ្មិញគេមិនឲ្យក្រាលទេអាបើនៅក្នុងវិន័យគេចង់សម្ដែងថាភិក្ខុសង្ឃអង្គណាដែលមានត្រៃជីវរទុពលភាពបានន័យថាស្បង់ចំពោះចាស់ប៉ុន្តែអាត្មាសង្កេតឆ្នាំណានោះមានលោកមួយអង្គគេដឹងតែគេចង់ក្រាលកឋិនគេពាក់អាចាស់ចាស់អាណារៀងលហែកលហែកណាដល់ពេលឲ្យលោកក្រាលដល់លោកក្រាលលោកក្រាលខ្សឹបលោកក្រាលសសូត្រទៅមើលអើដល់ពេលហើយអាត្មាថាលោកតាកឋិនគេអត់ក្រាលអញ្ចឹងទេគេសូត្រឲ្យលឺវាមិនដែលតាំងពីដើមឡើយគ្រូអញធ្វើតែអញ្ចឹងអាត្មាកណាទៅអឺគ្រូតាឯងគ្រូលោកគ្រូលោកតាឯងមានបានរៀនណាចំនួនហ្នឹងវល់កិច្ចក្របបេហ្នឹងមានបានរៀនណាវល់បាញ់ប៊ីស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 ហ្នឹងហើយកឋិនអាណាគេក្រាលខ្សឹបគេមកឲ្យសូត្រខ្សឹបទេកឋិនក្នុងអដ្ឋារៈលោកសង្គ្រោះធម៌មួយគឺវិជ័យភេទបញ្ចេញវិចារឲ្យច្បាស់ច្បាស់នោះសំបីទៅបន្ទុកក៏ច្បាស់បញ្ចប់ក៏ច្បាស់អធិដ្ឋានក៏ច្បាស់ក្រាលក៏ច្បាស់ញ៉ាំងឲ្យគេអនុមោទនាក៏ច្បាស់ហើយដល់ឯងចេញមកលុំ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 សង្ស័យប្តីយាយហ្នឹងហងស្រួល ប្តីយាយនឹងកាលនៅបួសអញ្ចឹងបើកឋិនអត់ទេគេត្រូវសូត្រច្បាស់ច្បាស់ហ្មងមិននិយាយលេងសើចទេញោមនិយាយដូចលេងប៉ុន្តែពិចារណាផងបើលោកក៏អញ្ចឹងដែរបើដឹងថាខ្លួនឯងអត់ថ្មិញទេរហូតដាក់ថ្មិញឲ្យហើយទៅវាចង់ក្រាលកឋិនបានអីមិនចង់ក្រាលបើអាចារ្យគេប្រកាសគេប្រកាសមុននោះលោកដល់ក្រាលកឋិនចំនួន1លានរៀលលោកដល់សូត្រ2អង្គមួយអង្គ50ម៉ឺនរៀលដល់អញ្ចឹងអញនៅក្រលហើយអើយបើអត់មានថ្មិញមួយទេនឹងបានថាពិបាកកន្លែងហ្នឹងមកពីលោកអត់យល់ដោយសារតែលោកស្រឡាញ់លៀបសការៈហ្នឹងលោកអត់បានយល់រឿងវិន័យម្លោះហើយអត់បានចេះអត់បានដឹងតទេញាតិញោមហើយអត់បានចេះអត់បានដឹងតទេហ្មងអត់មានបានអីលីងហើយដល់លោកអ្នកធ្វើនឹងខុសមកវត្តហ្នឹងខាតទាំងអស់លីងវាចំណេញចំណេញបានលុយហ្នឹងគាត់សងថ្លៃកាហ្វេថ្លៃអីគេហ្នឹងតុងទីនអីអើច្រឡំអូវ៉ាន់ទីនអញ្ចឹងទៅណាតុងទីនមានញាតិញោមទេញ៉ាអញ្ចឹងទៅទេហើយបើសិនជាឲ្យសម្រេចបុណ្យកុសលដូចមិនអាចទេនឹងវាពិបាកអញ្ចឹងបានថាពិបាកមែនទែនញាតិញោមណាឥឡូវយើងចូលដល់សាច់រឿងយើងបន្តទៀតខ្លឹមសារទី3ខ្លឹមសារទី3កថាហ្នឹងគឺថាធ្វើឡើងមានគោលបំណងដើម្បីដើម្បីអឺហៅថាដឹងគុណព្រះសម្មាសម្ពុទ្ធណាគោលបំណងទី3របស់កថាហ្នឹងណាដឹងគុណព្រះសម្មាសម្ពុទ្ធដឹងគុណយ៉ាងម៉េចដឹងគុណថាកថាដោយអាត្មាបរិយាយពីដើមហើយថាគឺជាគឺជាបុណ្យមួយដែលប្រសូតចេញពីពុទ្ធអោសបានន័យថាចេញពីមាត់ព្រះអង្គផ្ទាល់កថាហ្នឹងឃើញទេអត់មានអ្នកណាទៅសូមអីចេះចេះចេះអត់មានទេដោយកំណើតកញ្ចប់សាដកកើតចេញពីនាងវិសាខានាងវិសាខាទូលសូមពោ8ប្រការពីព្រះសម្មាសម្ពុទ្ធបានបងអនុញ្ញាតឲ្យមានសម្ពុតងូតទឹកភ្លៀងសម្ពុតសម្ពុតអីហ្នឹងបាទរដូវចូលភាសាឃើញញាតិញោមតែងតែមានអាសាដកហ្នឹងឃើញទេណាហ្នឹងកើតចេញពីនាងវិសាខាតែកថានេះមិនមែនកើតចេញពីនាងវិសាខាទេគឺព្រះអង្គទ្រង់រំពឹងត្រេះរិះពិចារណាដោយផ្ទាល់ព្រះអង្គហើយព្រះអង្គអនុញ្ញាតតែម្ដងហើយដល់យើងធ្វើកថាឈ្មោះថាយើងផ្គាប់បតីព្រះសម្មាសម្ពុទ្ធយើងដឹងគុណព្រះសម្មាសម្ពុទ្ធណាញាតិញោមសូមអនុមោទនាខ្លឹមសារទី4អត្តន័យទី4កថានេះដោយយើងទាំងអស់គ្នាតែងនាំគ្នាធ្វើពីព្រោះយើងតែងត្រេះរិះគិតពិចារណាថាដំណើរអាយុសង្ខារជីវិតមនុស្សសត្វលោកមិនទៀងចឹងមែនទេញាតិញោមមិនទៀងទេទាំងព្រះអង្គគ្រូជាសមាលាទាំងព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងញាតិញោមទាំងអស់គឺសុទ្ធតែពូជអ្នកស្លាប់ទាំងអស់ញោមអ្នកអត់ស្លាប់មានតែមួយគត់គឺឡុងចន្ទថានេះទេមិនបាច់សោយទេអូនមិនរួចខ្លួនទេអ្នកចេះធัวក៏ស្លាប់អ្នកមិនចេះធัวក៏ស្លាប់អ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់អ្នកយើងពិចារណាឃើញថាជីវិតយើងវាមិនទៀងវាមិនថិតថេរអញ្ចឹងឃើញទេម្ល៉េះហើយបានយើងលះបង់ទ្រព្យសម្បត្តិទិញស្បង់ស្បៃត្រៃជីវរមានប្រាក់សង្កត់ត្រៃតិចតួចដើម្បីធ្វើកឋិនតអាយុពុទ្ធសាសនាអនុគ្រោះដល់ភិក្ខុសង្ឃផងអីផងឃើញទេដើម្បីអីដើម្បីប្រយោជន៍នាបរលោកបរលោកគឺលោកខាងមុខពីព្រោះជីវិតយើងគ្រប់គ្នានេះគឺសុទ្ធតែមិនទៀងទាំងអស់ហើយស្លាប់ទៅគ្មានយកអ្វីទៅបានទេដោយអាត្មាតែងសម្ដែងថាសัพពាំងបហាយតមនិយ៉ាងនោះណាលះបង់របស់ទាំងអស់គ្រប់យ៉ាងហើយទៅហើយមិនដឹងមិនដឹងទៅណាទៀតញាតិញោមមានដឹងតែខ្លួនឯងស្លាប់ទៅណាទេមានដឹងទេមិនស៊ូលោកបើលោកមិនដឹងដូចគ្នាហ្នឹងមិនដឹងទេញាតិញោមស៊ូញោមនេះប្រហែលដឹងញោមមៀតធំនេះក៏ដឹងញោមនេះញឹមអត់ចេញថ្មីសោះដល់អញ្ចឹងចង់ភ័យរបស់គាត់ដល់មិនដល់ខ្លាចថាអញឹមបាត់ដល់ពេលប៉ះតែចេញមកឈីតវិញជាប់អាមុំញោមណាវាបាក់លែងហ្នឹងនេះឧទាហរណ៍ទេញោមឯងទៅកំភៃមើលគាត់ឧទាហរណ៍សោះហ្នឹងអញ្ចឹងបានថាដំណើរជីវិតហ្នឹងវាមិនទៀងអញ្ចឹងគ្មាននរណាស្លាប់យកអីទៅបានទេខ្សែកមាសប្រាក់លុយកាក់ប្រាក់កាសអត់មាននរណាយកទៅបានទេខ្សែដៃនឹងវិញនឹងយកទៅមិនបានទេយល់ល្អដោះប្រគេនឡុងចន្ទថាហើយទៅមិនចង់បានទេញោមតែបើឲ្យបថយហើយព្រោះមានអាណាគេឲ្យយើងលោកចេះនិយាយហ្នឹងអាត្មានិយាយលេងអញ្ចឹងមានលោកមួយគេថាហីលោកនេះទេសទេសនាចង់បានមាសគេអាត្មាថាអាណាឈួតឲ្យយើងគ្រាន់តែនិយាយលេងបើគេឲ្យយកមែនទេនោះចឹងមែនទេញោមយឺហ្នឹងលោកចេះនិយាយលេងហ្នឹងអញ្ចឹងបានថានេះគ្រាន់តែ ចង់បញ្ជាក់ប្រាប់ញាតិញោមគឺយើងទាំងអស់គ្នាសិតតែស្វែងយល់ថាដំណើរជីវិតនឹងមិនទៀងណាមិនទៀងគ្រប់គ្នាអត់មានដឹងថាយើងស្លាប់ថ្ងៃណាខែណាឆ្នាំណាទេហើយដោយពាក្យគេនិយាយថាមិនតាន់មានតឡងកំតាន់អាលធ្វើកឋិនកូនមិនតាន់ការហើយអស់កំតាន់អាលធ្វើកឋិនមិនតាន់មានចៅកំតាន់អាលធ្វើកឋិនអាហ្នឹងសុទ្ធតែអាពាក្យអ្នកជាពាក់លុយអង្គការទាំងអស់វាអត់លុយធ្វើវាដើរនិយាយគេផ្អើលអញ្ចឹងណាម៉ានអាត្មាមិនដឹងហើយមើលទៅរឿងនិយាយនោះមកមកនោះណាវាដើរជាពាក់គេវាអត់មានលុយសងគេអូដល់ឃើញគេធ្វើកឋិនអូឯងធ្វើតិចងាប់តាន់មានកូនកាថាឯងចូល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 សងគេអស់អត់ទេអញនៅតែពីស្ថាប័នទៀតរួចអស់ហើយមានពូម្នាក់គាត់ថាអើយសบายចិត្តសងគេរួចអស់ហើយនៅតែម្ដុំទៀតដៃម្ដុំទៀតលក់ឲ្យគេទៅអស់លីងអស់ហើយសងគេអស់ហើយអត់អីស៊ីទៀតវាអស់លីងទៅហើយចឹងបានថាពាក្យគេថាហ្នឹងអាអ្នកថាហ្នឹងដោយអាត្មានិយាយជាពាក្យគេគ្នាអត់មានលុយធ្វើប៉ុនម្ល៉េះឃើញយើងមានលុយធ្វើប៉ុនគ្នាដាក់ពាក្យហ្នឹងផ្អើលយើងទៅដោយខ្លះគេថាអូរៀនធម៌ពីក្មេងងាប់ឆាប់ងាប់ឆាប់ងាប់ឯណាចេះតែនិយាយអាត្មារៀនធម៌តាំងពីអាយុ15ឥឡូវ32ហើយមិនតាន់ឃើញងាប់កលាប់ឡានអីអត់ងាប់ទៀតហ៎ហ្នឹងដោយសារធម៌ជួយហ្នឹងញោមឯងរៀនធម៌មើលហើយសាកជិះឡាននៅកលាំមើលបុំអត់ងាប់និយាយលេងទេអានេះប៉ុនលោកទេញោមអើយបើអត់ប៉ុនវិញទៅបាត់ហើយឡានអាត្មាផុសក្នុងเพจនេះញាតិញោមមើលទៅផុសក្នុងเพจហ្នឹងเพจអាត្មាឡុងចន្ទថាអសអង់គ្លេសហ្នឹងដូចជាមួយសែនជាងเพจហ្នឹងអ្នកឡាចមួយសែនជាង150,000ជាងឡានហ្នឹងគ្រាន់តែគេឃើញឡានហ្នឹងគេអត់មានសួរថារស់ម៉ានរស់ម៉ានរបួសម៉ានទេគេឃើញឡានហ្នឹងគេថាងាប់ម៉ានហើយចិត្តដាច់ខ្យល់ម៉ានគេថាអញ្ចឹងខ្ញុំលោកក៏ពៀបដូចកំប៉ុងឡានកិនអញ្ចឹងមិនធម្មតាគេឃើញឡានគេសួរថាអីងាប់ម៉ានហើយរបួសម៉ានតាមពិត3នាក់ដូចដួលម៉ូតូដើរធម្មតាគ្រាន់តែឡានហោះកង់4បាប់ទៅព្រឹបមកវិញព្រុសធ្លាក់មកប្រាវគាត់ធ្លាក់មកប្រាវលោកឡើងព្រួចញីចាប់បានត្រីប្រាព្រឹបអឺមានត្រីប្រាហ៎កាលនោះហ្នឹងឃើញទេបំហឹងបំហឹងដូចចាស់នេះមុខនេះអឡត់ម្ដុំនេះនេះនេះអឡត់ម្ដុំហ្នឹងកុំអីអត់អឡត់អីញោមឡានវាកឡាប់វាអត់ខ្ទុះដល់អាត្មាចេះគិតថាចំអាកឡាប់អត់ខ្ទុះតិចនៅស្ងៀមតិចវាខ្ទុះហៅដល់ពេលចេះគិតដល់ពេលហ្នឹងខ្លាចងាប់ដែរអង្កាលឡានហោះអាត្មាបិទភ្នែកបិទទៅមកដំណើរអញឆាប់បានទៅឋានសួគ៌ទៅទៅហើយមកវិញដល់ទៅហើយវាមកវិញដល់ពេលព្រីព្រុសព្រីព្រុសឡានស្ងាត់ជ្រាបដល់ស្ងាត់ជ្រាបបើកភ្នែកហ៎អញអត់តងាប់ផងគិតក្នុងអូអញអត់តងាប់ផងដល់ពេលហើយចាយដល់នេះអាកញ្ចក់ពីមុខហ្នឹងវាខ្ទុះធំប្រហែលប៉ុណ្ណផ្លែអាលឹកមកឈ្មោលក្បាលចុះបែលឹកអាជីអត់ចុះវាចុះតែក្បាលទេដល់ចេះគិតថាអាឯងកឡាប់មិនងាប់តិចនៅស្ងៀមតិចវាខ្ទុះទៅងាប់ហ៎ដល់អញ្ចឹងកញ្ចក់វាខ្ទុះភុចមានឯណាតាមពិតបើបើកទ្វារចេញចេញតាមទ្វារក៏ស្រួលដែរតែពេលហ្នឹងនឹកវាមិនឃើញនឹកឃើញតែបើបើកទ្វារខ្លាចក្រែវាយូរបើព្រោះឯងបើកមិនតាន់វាខ្ទុះឌីងអញ្ចឹងណាដល់មិនបាច់សើចទេអូនដល់ឡាពេលហើយអីហើយស្រាប់តែវាចេញមកភុចចឹងមកអាត្មាឈ្មោលដល់ឈ្មោលទៅវានៅជាប់កាជាវាចេញក្បាលទៅនេះមកជាប់កាជាអឺអញមិនអញប្រឹងដល់ប្រឹងភុចទៅវាកោសនេះកោសបោកកោសអាហ្នឹងហើយកោសនេះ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 លើស្មានេះបែបប៉ុណ្នេះដូចបកស្បែកចឹងដូចបកស្បែកពោះមានឯណាញោមឲ្យឈ្មោលចេញមកឈ្មោលកោសកោសកោសមួយនេះទៀតលឹកមកជានេះលង្ហើមដល់ដល់ឡើងលើដល់ខ្នងបន្លាយគេទាញម៉ូតូវ៉ាំព្រឹបតបាត់ឈឹងអាពីរអ្នកកូនសិស្សនៅក្រោយទៅជឿខែគីឡូកន្លះផ្អើលប្រហែល100នាក់ញោមមកដឹងតឡុងច័ន្ទថាផ្អើលមកមើលគ្រប់គ្នាហ្មងញោមមានធម្មតាណាអាត្មានៅក្នុងមន្ទីរពេទ្យដល់នៅក្នុងមន្ទីរពេទ្យប្រហែល1ម៉ោងអ៊ំអីគាត់មកស្អំមកអីហើយហើយគេយកឡានមកឪម៉ែអាត្មាយំមកដល់ខ្លាចកូនស្លាប់ព្រោះកូនមកពោះស្អាតជាងគេតែអាត្មាណានិយាយមែនណា កំបីអ្នកស្អាតជាងគេទៅឡុងយន្ថាហ្នឹងសង្ហាជាងគេអីជាងគេអញ្ចឹងណាដល់ដល់ពេលហើយឪម៉ែអាត្មាយំមហូដល់ឃើញគាត់យំអាត្មាយំដែរទៅហើយដាក់ឡានហ្នឹងទៅហើយសរ៉ែនគេស្រែកពេញផ្លូវដល់ដល់ពេទ្យជាគិតតែឯងក្លាប់ឡានងាប់សង្សារដេកពេទ្យងាប់ទេមិនស្រួលលេងតួគេលៀងរបួសគេលេងគេរុះខ្វោកខ្វោកខ្វោកម៉ែដូចកោជ្រូកហើយដល់ដល់ពេលគេថាអូសចូលបន្ទប់អ្នកជំងឺអ្នកជំងឺចរាចរណ៍ផ្សេងអ្នកជំងឺស្អីស្អីផ្សេងផ្សេងគ្នាអស់ណាអូសអាត្មាទៅញោមម៉ែដូចអូសជ្រូកចូលឡានអញ្ចឹងអាត្មាហ្នឹងយើងដឹងខ្លួនដៃកាន់ជាប់កាន់អាទេសហ្នឹងកាន់ជាប់បើកុំមកកាន់កំបីមិនដឹងអាមៀលប៉ុន្មានត្រឡប់ទេហើយដល់ពេលគេថាលៀងរបួសដេកគុណដល់លៀងឲ្យបតោសរោមម៉ែឲ្យដេកដេកប៉ះចំពេទ្យស្តាអាពេទ្យចេញថ្មីម្រាមដៃពេទ្យនេះចំប្រពំមេជើងឡុងចាន់ថាបតោសរោមម៉ែណាចាក់ថ្មងដៃទេនេះថ្មងដៃនេះចាក់6ដងអាក្តារហ្នឹងតសៃឃើញហ្នឹងតសៃចាក់ចាក់លងវីជុលក្តៅហើយចោះទាញជុលចាក់ពេទ្យហ្នឹងវិញមែនណាចឹងមកតែផ្ដាំឲ្យផ្ដាំទៀតដេកពេទ្យកុំដេកពេទ្យស្តាប្រយ័ត្នងាប់ដូចអង្កែកអត់បានទេយោលេងទៅ6 6ដងដៃស្ដាំហ្នឹង6ដងជុលចាក់ឲ្យដកចាក់ឲ្យដកវាចាក់ចំតំមុងដៃលងវីជុលមកអូបាក់បាក់បាក់ឡដល់ពេលដកមកវិញចាក់ម្ដងទៀតទៅហៅគ្នាគេមកជួយចាក់មុំចាក់ត្រូវឯងនេះព្រលឹងហោះស៊ីផលិតយកគិតដល់អាត្មាសួរចុះយាយឯងពេលចាក់ចឹងដែរដូចគ្នាមុំចាក់បាន6 7ដែរអឺអាត្មាដល់តិចងាប់អស់ហើយហ្នឹងហើយវាភ័យភ័យឥឡូវដេកពេលឥឡូវនេះភ័យធ្ងន់ហ្មងញោមពេលថ្មីអស់អត់ដល់ពេលគេថាដេកគុណជំងឺដេកគុណឯងយ៉ាងអន់ក៏3ថ្ងៃតែមកអត់ទេអត់រឿង3ថ្ងៃទេនិយាយប្រវត្តិហ្នឹងបន្តិចមានញោមក៏សួរចុះបឡានហ្នឹងខូចម្លឹងម្លឹងធ្វើអស់7000មិនមិនលក់ចោលអស់7000ដុល្លារជាងឡាននៅភ្នំពេញហ្នឹងមិនបាច់ថាជាងណាទេប៉ុន្តែគេចិញ្ចឹមជំងឺគេហៅថាជាងចិញ្ចឹមមកចិញ្ចឹមឆ្នាំងបើសួរគេគេថាអស់3000អស់ហើយឡានហ្នឹងដល់ឯង7000ថ្ងៃហ្នឹងទេសចង់ងាប់មិនបានលុយធ្វើឡានហើយគ្មានអាណាឲ្យមួយរៀលកំសត់អ៊ំម៉ែកំសត់ដល់ដល់ពេលឡុងច័ន្ទថាមានឡានល្អជីឥឡូវមិនខ្វះឲ្យអ្នកស្គាល់អាការឯងលហាមព្រោះអ្នកស្គាល់អត់ឃើញមិនដឹងទៅងាប់ពីណាអស់លីងវាបាក់អញ្ចឹងណាញោមហើយដល់ឲ្យគេសួរថាចុះអាម៉េចបើឡានខ្ទេចមិនមឹងដេចគុណឯងមិនលក់ចោលលក់មានអាណាគេទិញគេឲ្យ1500ហើយដល់ហើយអាត្មានិយាយទៅកំសត់ណាញោមដេកពេកមកយប់ព្រឹកឡើងព្រលឹមឡើងអាកៅអើហ្នឹងបាត់មុខដល់ជំរាបនេះពាក់ម៉ាស់ទៅទេសនានេះមិនធម្មតាទេណាមួយខែពីរខែដោយថាប៉ុនជួយដែរ7000ទេសនាញាតិញោមប្រកេនបានតែ2ខែបានឲ្យគេឲ្យអស់លីងទៅនាំបានឡានជិះវេទនាចង់ងាប់ញាតិញោមមិនធម្មតាទេនិយាយទៅមិនចង់និយាយទេនិយាយទៅវានិយាយទៅវាទេចង់និយាយហ្មងនិយាយទៅតែនិយាយទៅវាជាចង់ហូរទឹកមាត់លោកនេះប្រសពលោកអើយលោកណានឹងនិយាយរឿងពិតណាញោមមិននិយាយលេងកំសត់ណាអាត្មាចេញពីពេទ្យគិតគ្រាន់តែចូលពេទ្យមកហ្នឹងចូលដល់ពេទ្យម៉ោងប្រហែល4 5ហ្នឹងគាត់ណាដេកពេទ្យមួយយប់គេស្អំព្រោះអាស្មាយើងនេះវាបោកមួយអញ្ចឹងធ្វើវារៀងចុកអ៊ូលអ៊ូលគេដាក់ទឹកកកស្អំស្អំហើយនេះឃើញនៅកន្លោះដៃអូលេងអីទៅប៉ិនមុខនៅហើមតិចតិចទៅទេសនាគេនៅត្រឡប់ពីរោងថ្ងៃទេសរាល់ថ្ងៃសំកំបានធ្វើឡាននឹងវិញនឹងគឺទៅវេទនាសពវេទនាគ្រប់ឥឡូវផោះតាងហ្នឹងឡានហ្នឹងអាត្មាបង្ហោះឲ្យញោមមើលហ្នឹងហើយកំសត់ណាញាតិញោមជីវិតអ្នកបួសជាពិសេសធម្មកថាស្រុកស្រែហ្នឹងឃើញទេវេទនាណាហើយប៉ុណ្្នឹងហើយខ្លះគេថាបួសលោករស់ស៊ីមានបានទៀតណាបួសលោករស់ស៊ីមានបានយើងមកបួសអស់គ្នាមកណាញោមណាជាពិសេសស្រីស្រីអញអាមានកូនឲ្យបួសដែរឥឡូវអាដូចឡុងចន្ទថាអញ្ចឹងអើយបួសរស់ស៊ីបានដល់អើទៅឈួតចឹងទៅលោកឯណាគេឲ្យដាក់មងទិញមងឲ្យគេមកឲ្យដាក់ទៀតហ្នឹងហើយទៅរស់ស៊ីណាលោកហ្នឹងរស់ដូចមន់ហ្នឹងនិយាយត្រូវគេចូលចិត្តគេមុននិយាយមិនត្រូវគេនិយាយដើមគេបុករុកគេឆ្កៀលកសាំងដាក់ទឹកត្រីទៀតវេទនាណាញោមសត់ណាញោមឯងមិនមែនលោកញោមឯងមិនដឹងទេឃើញទេរងពាក្យរិះគន់វៃបហាទេសនានិយាយទៅគេស្ដាប់បានគេថាលោកនេះល្អនិយាយច្រើនពេកគេថាលោកនេះពុលទឹកមាត់ដល់ដល់ពេលទេសធួយជ្រៅជ្រៅគេថាលោកនេះទេសស្ដាប់មិនបានចេះមន់មកដែរដល់ឯងទេសខ្មែរខ្មែរលោកនេះទេសអត់សាច់ធေါ်លីងអាអ្នកថាបានប្រមូលឲ្យបើកឡានបុកឲ្យងាប់អីវិញស្អប់ ស្អីក៏មិនចេះត្រូវទេទៅនោះទៅសំបីតាមហូបយកទៅប្រកេនលោកអញ្ចឹងលោកស្អីរឹកម៉េះគេប្រកេនស្អីមិនឆាននោះរឹកនោះរឹកគេនិយាយអញ្ចឹងនិយាយដាក់អាត្មាអាត្មាតែរឹកស្អីមហូបវាមិនឆ្ងាញ់អត់ដែរអញ្ចឹងអញ្ចឹងបានសាច់ស៊ីទៅវាឲ្យខ្លាញ់ឯងឆាន់ចង់និយាយទេមែនតែនិយាយទៅចោលនេះនិយាយនេះទិញ iPhone ទៅថតទៀតណានិយាយនេះចំណាស់នេះសើ iPhone ទៀតណាណែអាត្មាឆាប់ខឹងញាតិញោមនិយាយត្រង់ហ្មងអាត្មាឆាប់ខឹងតែឆាប់បាត់និយាយចេះវិញខឹងខឹងលឿនបាត់ក៏លឿនដែរអត់មានខឹងនៅងុំនៅនឹងអត់ទេឃើញទៅតោះនិយាយនិយាយហើយចប់អត់នៅបន្តវិញឆ្ងាយទេចឹងមកថានេះគ្រាន់តែចម្រើនពរប្រាប់ញាតិញោមថាពិបាកណាស់ញាតិញោមអើយឥឡូវនេះគឺម៉ោង4:53ហើយណាញាតិញោមថែមឲ្យគ្រប់ម៉ោង5ទៅហើយអាត្មាផ្លូវឆ្ងាយញាតិញោមវាផ្លូវឆ្ងាយហើយញាតិញោមអីមានពេលអីទៅលេងនំបរិយណាញោមខែនេះបង្កងធម្មជាតិណាបង្កងធម្មជាតិអាត្មាគ្មានអីឆានទេម្សិលមិញបង្កង5គីឡូជាងម្សិលមិញញោមគាត់ស្ងោហើយកើតទេកើតទេព្រោះក្អួតកើតទេចាញ់បង្កងចាំហ៎និយាយឌឺទៀតណាលោកនេះណាទៅទៅញាតិញោមអត់ខ្វះទេឲ្យតែមានលុយនៅនោះសបោហើយព្រះអង្គគ្រូជាសមាលាអីអាចណាញាតិញោមអាចអាចអញ្ជើញណាអាចអញ្ជើញទៅចូលរួមបានញាតិញោមទៅលេងនៅនឹងអញ្ចឹងណាណាអាចទៅលេងបានណាខមមិនមិនល្អប្លុកចោលបណ្ដោយមិនបាច់ទុកណាហើយឥឡូវនេះញាតិញោមសូមសប្បាយចិត្តទាំងអស់គ្នាញាតិញោមណាហើយបុណ្យកឋិននេះគឺយើងពិចារណាថាជីវិតយើងមិនទៀងហើយបានយើងនាំគ្នាធ្វើនឹងដើម្បីប្រយោជន៍នាបរលោកអញ្ចឹងណាញាតិញោមសូមអនុមោទនាហ្នឹងហើយមិនបន្តឲ្យវែងឆ្ងាយទេញោមព្រោះអាត្មាក៏ស្ពឹកជើងដែរហើយហើយមួយទៀតដោយសារតែញាតិញោមខ្លះក៏នៅឆ្ងាយហើយអាត្មាហ្នឹងរត់តែឆ្ងាយជាងគេហ្នឹងណាចឹងក៏ចូលរួមសម្ដែងបានប៉ុណ្ណេះទេញាតិញោមហើយនិយាយទៅកឋិនសឹងរាល់ថ្ងៃពិបាកទេណាញោមចឹងបានម្សិលមិញអីទេសវត្តខណ្ឌទេអាត្មាអត់ live វីដេអូផងព្រោះកឋិនដែរឥឡូវកឋិនហ្នឹងចង់ចង់ថាចង់ពីរថ្ងៃមួយថ្ងៃអី live ម្ដងអីចឹងទៅឲ្យញាតិញោមមើលទៅព្រោះទេសអាដាអាដែលធัวកឋិនអាដែលដែរមានអីលើសនឹងទៀតនិយាយវែងឆ្ងាយបែកមេឃបែកធៀងគេថាឯងទេសមិនចំកឋិនដល់ពេលនិយាយកឋិនទៅជាកឋិនអាដែលអាដែលពិបាកអញ្ចឹងណាញាតិញោមអញ្ចឹងបានថាតញាតិញោមនឹងមានអធិស្រ័យអឺមិនប្រកាន់នឹងលោកចេះតែសំដែងតនេះតនោះកើតតែបើញាតិញោមប្រកាន់លោកក៏ពិបាកទេសដែររឿងអ្នកទេសណាពិបាកណាស់ណាញាតិញោមដូចអ្នកលេងកំប្លែងអញ្ចឹងអ្នកលេងកំប្លែងអាទិត្យនឹងរឿងហ្នឹងអាទិត្យក្រោយមិនមែនរឿងហ្នឹងទៀតទេត្រូវប្រឹងប្រែងលេងលោករឿងផ្សេងទៀតពិបាកណាស់អញ្ចឹងមិនថាពិបាកមិនស្រួលទេឥឡូវប៉ុណ្ណេះចុះហើយសូមលើកឡើងបុណ្យកុសលប្រគេនលោកម្ចាស់គ្រូជាសមាលាព្រះអង្គគ្រូគ្រប់ព្រះអង្គសូមមានបច្ចុប្បន្នអាយុវែងឆ្ងាយដើម្បីជាមលុបដល់ពុទ្ធបរិស័ទហើយសូមជូនបុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាទាំងអ្នកចូលចិត្តទាំងអ្នកមិនចូលចិត្តទាំងអ្នកសាធុទាំងអ្នកជេរបចោយហ្នឹងអ្នកបកាយជេរបចោសូមឲ្យឆាប់ដាច់ខ្យល់ស្លាប់ឆាប់ឆាប់ទៅហើយអ្នកណាមិនចូលចិត្តឡងយន្តថាឲ្យឆាប់ងាប់ឆាប់ឆាប់ទៅហើយញាតិញោមណាចូលចិត្តសូមឲ្យអាយុវែងទាំងអស់គ្នាញោមណាអនុមោទនាហ្នឹងហើយចឹងយកឲ្យសមមុខអាអ្នកខមមិនជេធម៌ទេសនាចប់ត្រឹមប៉ុណ្ណេះឯងអេវ៉ាំងអត់ទៅកន្លែងទៅខាងនេះទៅ សាធរតិចហីសាមួយម៉ាត់ទៅចឹងណារៀបចឹងតាមសូត្រទៅខ្ញុំ សាធុសាធុសាធុអង្គអោព្រះគុណណាយព្រះករុណាគង់លើអង្គសនាដល់ផ្កាយកាន ចៃចៃតិចចៃដាក់ទៅហើយ សាងសំមរំទុំមេត្តា រៀងអើយនិទានណាអើយអិនមានខ្វាំងអង្គអោព្រះគុណអើយព្រះជាម្ចាស់ទេសនាយ៉ាងច្បាស់ពីរងក្រៃវែងញែកសាច់ធម៌អង្គសង្ស័យបញ្ញាយតនខ្ចីអើយកុំស្ដាំបាន មិនតន់អស់ចិននឹងរងធចង់ខន់អង្វរព្រះគុណណាយមិនហ៊ានថា